បាទសូមអរគុណបាទបាត់ជំរាបច្រើនបាទរត់សាច់ឆ្ងាយបាទពីអារម្មណ៍ភៀវគិតយល់ទាំងអស់បាទបាទសូមជំរាបដល់បងមានរថយន្តបាទពណ៌សមិនដឹងម៉ាកអីដែរប៉ុន្តែបាទស្លាកលេខភ្នំពេញ 2A1308 បងបាទសូមជួយបញ្ជិះមួយផ្លែនអូបងណាបាទស្ទះឡានបងបាទ